ប្រទេសកម្ពុជាក្រោមអាណានិគមបារាំងនៅឆ្នាំ1863ដល់ឆ្នាំ1953បន្ទាប់ពីព្រះបាទអង្គឌួងសុគតនៅឆ្នាំ1860ក្រុមប្រឹក្សាព្រះរាជបល្ល័ង្កបានលើកឡើងក្សត្រអង្គវតីឲ្យសោយរាជ្យជាបន្តក៏ប៉ុន្តែដោយសារក្សត្រអង្គនេះបាទគឺមិនសូវមានប្រយោជន៍ភាពផងក៏ថែមទាំងមានការចំណែនពីព្រះអនុជពីព្រះអង្គទៀតគឺអង្គសូនិងស៊ីវត្ថាក៏បង្កឲ្យមានចលនាបះបោរពេញផ្ទៃប្រទេសប្រឆាំងនឹងការលើកទ្រង់ឲ្យសោយរាជ្យបាទគឺឲ្យលើកទ្រង់ឲ្យសោយរាជ្យក្សត្រអង្គវតីប្រភេទរត់ចេញទៅបាងកកបាទគឺរត់ចេញទៅបាងកកកាត់តាមខេត្តបាត់ដំបងនៅខែសីហាឆ្នាំ1861ដោយនាំយកទាំងគ្រឿងសម្រាប់ក្រុងរាជទៅជាមួយផងដែរពេលនោះអង្គសូព្រះបាទស៊ីសុវត្ថិក៏ទទួលរ៉ាប់រងកិច្ចការប្រទេសបាទជំនួសអង្គវតីនឹងបានរុញច្រានចលនាបោះបោរដឹកនាំដោយស៊ីវត្ថាឲ្យថយទៅបែកខាងជើងប្រទេសវិញបព្វជិតការតោលឹកមួយអង្គបានផ្ញើសារទៅកុងស៊ុលបារាំងនៅបាងកកឲ្យជួយធ្វើអន្តរាគមន៍ដើម្បីឲ្យក្សត្រអង្គនេះត្រឡប់មកមាតុភូមិប្រទេសវិញក្សត្រអង្គវតីបានវិលត្រឡប់មកដល់ក្រុងឧដុង្គនៅខែមីនាឆ្នាំ1862តាមផ្លូវទឹកកាត់តាមខេត្តកពតបាទគឺកាត់តាមខេត្តកពតនៅពេលដែលដឹងថាក្សត្រអង្គវតីបានគង់នៅទីក្រុងឧដុង្គបាទកាលពីមុនគឺក្រុងឧដុង្គអគ្គទេសាភិបាលបារាំងប្រឆាំងកូសាំងស៊ីនដឺឡាក្រុងឌីយ៉ាបានចាត់មេបញ្ជាការដឹកការនាំខាងជើងទឹកបាទឌូដាដឺឡាក្រេឲ្យចូលមកធ្វើទំនាក់ទំនងនិងជួយធ្វើអន្តរាគមន៍យកគ្រឿងសម្រាប់ក្រុងរាជពីប្រទេសសៀមមកវិញបាទគឺយកមកពីប្រទេសសៀមមកវិញដើម្បីអភិសេកព្រះអង្គឡើងសោយរាជ្យតាមប្រពៃណីសម្រាប់ប្រទេសកម្ពុជាបារាំងចង់ជួយការពារប្រទេសនេះឲ្យផុតពីនឹមត្រួតត្រារបស់សៀមមកវិញនឹងយួនដោយធានាថានឹងជួយយកទឹកដីកូសាំងស៊ីនមកឲ្យខ្មែរវិញទោះបីជាមានការអះអាងធានារបស់បារាំងក៏ដោយក៏ព្រះបាទនរោត្តមនៅតែមានការព្រួយបារម្ភថានៅពេលណាមួយបារាំងដកលែងគឺបារាំងឈប់បាទគឺបារាំងឈប់នៅប្រទេសខ្មែរណាត្រួតត្រាដែនកូសាំងស៊ីននោះប្រទេសយួននិងសៀមអាចមកត្រួតត្រាប្រទេសកម្ពុជាសាជាថ្មីឡើងវិញបាទហើយនៅខែមិនិនាឆ្នាំ1863ឧត្តមនារីនាវីដឺឡាក្រុងឌីយ៉ាបានមកកាន់ក្រុងឧដុង្គដោយផ្ទាល់ដើម្បីចុះសន្ធិសញ្ញាមិត្តភាពជាមួយប្រទេសកម្ពុជាជាសម្ងាត់ខ្លឹមសារនៃសន្ធិសញ្ញានេះមានចែងអំពីការជួយការពារប្រទេសកម្ពុជាដោយរក្សាទឹកដីមិនឲ្យមានការបាត់បង់ទៅទៀតជាថ្នូរមកវិញប្រទេសកម្ពុជាត្រូវប្រគល់បុព្វសិទ្ធិពិសេសដល់បារាំងក្នុងការបោះទីតាំងណាហើយនឹងបង្កើតសាលាក្តីនៅក្នុងប្រទេសបារាំងខ្មែរនៅថ្ងៃទី11ខែសីហាឆ្នាំ1863ត្រូវបានផ្សព្វផ្សាយជាសាធារណៈហើយការគ្រប់គ្រងរាជសម្បត្តិក៏មិនមានអ្វីជាឧបសគ្គទៀតឡើយទេសត្វអង្គវតីនេះបានធ្វើពិធីអភិសេកឡើងសោយរាជ្យនៅទីក្រុងឧដុង្គនៅថ្ងៃទី3ខែមិថុនាឆ្នាំ1864ដោយមាននាមសម្រាប់រាជថាព្រះបាទនរោត្តមបាទគឺមានថាឈ្មោះព្រះបាទនរោត្តមនយោបាយកំណែតម្រង់សង្គមខ្មែរកំណែតម្រង់ឆ្នាំ1877កត្តាពីរសំខាន់ដែលជំរុញឲ្យបារាំងដាក់កម្មវិធីកំណែតម្រង់សង្គមនៅក្នុងឆ្នាំ1877គឺកត្តាសេដ្ឋកិច្ចពាណិជ្ជកម្មនិងនយោបាយកត្តាសេដ្ឋកិច្ចពាណិជ្ជកម្មអស់បាទរយៈពេល14ឆ្នាំហើយបាទពាណិជ្ជកម្មបារាំងពុំអាចពង្រីកសកម្មភាពរកស៊ីនៅក្នុងប្រទេសកម្ពុជាបានទេបាទមិនបានទេដោយសារប្រជាជនកម្ពុជារស់នៅតាមប្រពៃណីសតិភូមិមិនចាប់អារម្មណ៍នឹងប្រព័ន្ធផ្សព្វផ្សាយ
កត្តានយោបាយនៅលើកត្តានយោបាយបារាំងរំពឹងថាអាចពង្រឹងអំណាចគ្រប់គ្រងរបស់ខ្លួននៅក្នុងឥណ្ឌូចិនត្រូវមានប្រព័ន្ធឯកសារបែបបារាំងទាំងនៅក្នុងតំបន់និងទាំងនៅក្នុងរចនាសម្ព័ន្ធសង្គមបាទដោយសារមូលហេតុខាងលើនេះទើបបារាំងមានទិសដៅចង់កែប្រែសង្គមប្រពៃណីទំនៀមទម្លាប់សតិភូមិខ្មែរឲ្យទៅជាសង្គមមូលធននិយមដែលជាប្រព័ន្ធទីផ្សារសេរីដូចសង្គមបារាំងដែរនៅក្នុងសង្គមកម្ពុជាចាំបាច់ត្រូវមានកម្មវិធីនយោបាយថ្មីមួយដើម្បីកាត់បន្ថយអំណាចស្ដេចត្រាញ់មន្ត្រីសតិភូមិនិងលុបបំបត្តិវណ្ណៈខ្ញុំគេបង្កើនជំនួសម្ចាស់កម្មសិទ្ធិដែលជាកម្លាំងចលករបាទសំទោសជួយជំរុញកម្មវិធីកំណែទម្រង់បារាំងឲ្យបានជោគជ័យបារាំងបានដាក់ចុះនៅកម្មវិធីបង្កើតតុលាការជាន់ខ្ពស់គ្រប់គ្រងលើតុលាការមូលដ្ឋានបង្កើតជាប្រព័ន្ធពន្ធដារថ្មីបាទជាពន្ធដារថ្មី